អេលីនគឺជារឿងរ៉ាវដ៏អាថ៌កំបាំងដែលធ្លាប់ត្រូវបានគេស្រាវជ្រាវតាំងពីអតីតកាលរហូតមកទល់នឹងពេលបច្ចុប្បន្នហើយនៅក្នុងការស្រាវជ្រាវនោះដែរគឺពួកគេទទួលបាននៅវត្ថុតាងមួយចំនួនដែលតាក់ទងទៅនឹងពួកមនុស្សពិភពក្រៅដែលគេហៅថាអេលៀនក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក្រុមអ្នកស្រាវជ្រាវនៅតែមិនអាចសន្មត់បានថាមានមនុស្សពិភពក្រៅនៅលើផែនដីនេះទេក៏ប៉ុន្តែបើយោងទៅតាមភស្តុតាងដែលបានរកឃើញមួយចំនួនគឺពួកគេអាចនិយាយបានថានៅអតីតកាលធ្លាប់មានពួកមនុស្សពិភពក្រៅអេលៀនមានជីវិតរស់នៅលើភពផែនដីដូចជាការរកឃើញចម្លាក់ក្បាលដ៏ធំនិងអាថ៌កំបាំងនៅក្នុងព្រៃនៃប្រទេសហ្គាតម៉ាឡានៅអាមេរិកកណ្ដាលហើយចម្លាក់ក្បាលដ៏ធំនោះត្រូវបានអ្នកនៅទីនោះលើកឡើងថាត្រូវបានបង្កើតឡើងដោយពពួកមនុស្សក្រៅភពអេលៀនរឿងរ៉ាវទាក់ទងទៅនឹងពួកអេលៀននិងចម្លាក់ក្បាលដ៏ធំនៅក្នុងព្រៃនៃប្រទេសហ្គាតម៉ាឡាត្រូវបានបង្ហាញជាសាធារណៈនៅថ្ងៃទី16ខែសីហាឆ្នាំ1986ដោយអ្នកនិពន្ធម្នាក់ដែលមានឈ្មោះថាអូស្ការ រ៉ាហ្វែល ផេឌីឡា ឡារ៉ាដែលជាអ្នកជឿសុបទៅនឹងពួកអេលៀនដែលមានរូបភាពមួយសន្លឹកដែលបានបង្ហាញអំពីក្បាលចម្លាក់ដ៏ធំនិងអាថ៌កំបាំងនៅក្នុងឆ្នាំ1950នៅក្នុងព្រៃនៃប្រទេសហ្គាតម៉ាឡាដែលចម្លាក់នោះមានលក្ខណៈស្រដៀងគ្នាទៅនឹងទម្រង់មុខមនុស្សធម្មតាហើយរូបភាពនោះត្រូវបានថតតាំងពីយូរលង់ណាស់មកហើយនិងម្ចាស់នៃរូបភាពនេះក៏បានស្លាប់តាំងពីយូរយារណាស់មកហើយដែរហើយក៏គ្មាននរណាម្នាក់អាចដឹងអំពីទីតាំងនៃចម្លាក់ក្បាលដ៏អាថ៌កំបាំងនេះដែរបន្ទាប់មករឿងរ៉ាវនេះបានទាក់ទាញចិត្តមនុស្សជាច្រើនជាពិសេសគឺក្រុមអ្នកស្រាវជ្រាវនៅពេលដែលរឿងរ៉ាវនេះត្រូវបានផ្សព្វផ្សាយជាសាធារណៈតាមទំព័រកាសែតគឺមានមនុស្សជាច្រើនបានបញ្ចេញមតិឬក៏ហៅចម្លាក់ក្បាលនោះថាចម្លាក់ក្បាលថ្មនៃ Guatemala ឬក៏គេហៅថា The Stonehenge of Guatemala ដែលមានមនុស្សជាច្រើនបានលើកឡើងបន្ថែមទៀតថាចម្លាក់នោះគឺមិនមែនបង្កើតឡើងដោយមនុស្សនោះទេពីព្រោះចម្លាក់នោះបានបង្កើតឡើងដោយមានរបៀបរៀបរយនិងម៉ត់ចត់ស្រស់ស្អាតហើយការរចនាគឺមានភាពល្អឥតខ្ចោះអ្វីដែលសំខាន់បំផុតនោះគឺចម្លាក់នោះមើលងើយឡើងទៅលើមេឃដូចជាកំពុងតែធ្វើការស្វាគមន៍ចំពោះអ្វីមួយក៏ប៉ុន្តែគ្មាននរណាម្នាក់អាចបញ្ជាក់អំពីគោលបំណងនៃការងើយរបស់ចម្លាក់នោះបានទេដោយតែបានលើកឡើងខាងលើអំពីចម្លាក់ក្បាលនៅក្នុងប្រទេសកតតាម៉ាឡានេះគឺជារឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍ខ្លាំងបំផុតចំពោះក្រុមអ្នកជំនាញខាងស្រាវជ្រាវនិងអ្នកបុរាណវិទ្យាជាច្រើនអ្នកលោក David Hatcher Childress ដែលជាអ្នកបុរាណវិទ្យាដ៏មានប្រជាប្រិយម្នាក់បានរុករកស្រាវជ្រាវពីអាថ៌កំបាំងជាច្រើននៅជុំវិញពិភពលោកនិងបានទទួលជោគជ័យច្រើនផងដែរដោយគាត់បានលើកឡើងថាខ្ញុំមិនអាចស្វែងរកចម្លើយនៃអាថ៌កំបាំងនៅលើពិភពលោកនេះអស់ទេប៉ុន្តែបើស្វែងរកចម្លើយការពិតនៃចម្លាក់ក្បាលនេះគឺខ្ញុំអាចធ្វើឲ្យលោកក៏បានចំណាយពេលយ៉ាងយូរដើម្បីស្រាវជ្រាវរកទីតាំងនៃចម្លាក់ក្បាលនេះរហូតមានការចង្អុលបង្ហាញពីគ្រួសារមួយ David Hatcher បានសម្អាងឡើងថាខ្លួនគឺមានចប់សាច់ឈាមជាមួយនឹងអ្នកថតរូបចម្លាក់នោះហើយក៏មិនបង្អង់យូរលោកក៏បាន
ចេញដំណើរទៅកាន់ទីក្រុង La Democracia ដែលមានទីតាំងស្ថិតនៅក្នុងភាគខាងត្បូងនៃប្រទេស Guatemala នៅពេលដែលគាត់ចាកចេញពីទីក្រុងប្រហែលជាជាង10គីឡូម៉ែត្រចូលទីក្នុងព្រៃគាត់ក៏បានប្រទះឃើញនៅចម្លាក់ក្បាលនៃ Guatemala នេះដោយបំណងតែវាមិនបានធ្វើឲ្យគាត់រំភើបខ្លាំងពេកនោះទេពីព្រោះតែចម្លាក់នេះគឺមានភាពបាក់បែកដោយសារតែលទ្ធផលនៃសង្គ្រាមនៅក្នុងប្រទេសរវាងកងទ័ពទាហានរាជរដ្ឋាភិបាលនិងក្រុមបះបោជាមួយនឹងរដ្ឋាភិបាល David Hatcher បានរកឃើញថាចម្លាក់នោះគឺបានធ្វើឡើងពីថ្មភក់និងមានកម្ពស់ប្រហែលពី4ទៅ6ម៉ែត្រដែលមានរូបរាងខាងក្រៅស្រស់ស្អាតលោកបានជឿថាចម្លាក់នេះគឺបានបង្កើតឡើងដោយក្រុមសាសនាម៉ាយ៉ាប៉ុន្តែលោកមិនអាចប៉ាន់ស្មានអំពីពេលវេលានៃការកសាងចម្លាក់នេះបានទេតែលោកបានរកឡើងថាចម្លាក់នេះអាចនឹងកសាងឡើងនៅចន្លោះឆ្នាំ1800មុនគ្រិស្តសករាជដល់ឆ្នាំ250មុនគ្រិស្តសករាជបន្ទាប់ពីបានបញ្ចប់ការចោះស្រាវជ្រាវនិងការសិក្សាទៅលើចម្លាក់នោះលោក David Hatcher បានផ្សព្វផ្សាយរឿងរ៉ាវនៃការស្រាវជ្រាវអំពីចម្លាក់ក្បាលនេះជាសាធារណៈដែលសរសេរឡើងជាសៀវភៅដោយលោកផ្ទាល់បន្ទាប់ពីនោះមកគ្មាននរណាឪពុកចំពោះចម្លាក់នោះទៀតទេហើយក៏មិនមាននរណាដឹងច្បាស់ថាចម្លាក់នោះពិតជាកសាងឡើងដោយក្រុមមនុស្សអេលៀននោះដែរគឺវាអាស្រ័យទៅលើការជឿរបស់គេរៀងៗខ្លួនតែប៉ុណ្ណោះ